ម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី13ខែសីហាឆ្នាំ2024នេះគឺបានអនុញ្ញាតឲ្យឯកឧត្តមផាកជុងវុកដែលជាឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋកូរ៉េចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាពសូមជម្រាបជូនផងដែរថាតាមរយៈដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាទៅកាន់សាធារណរដ្ឋកូរ៉េកាលពីថ្ងៃទី15រហូតដល់ថ្ងៃទី18ខែឧសភាឆ្នាំ2024រាជរដ្ឋាភិបាលកម្ពុជានិងកូរ៉េគឺបានប្រកាសជំរុញនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យនយោបាយសន្តិសុខនិងការពារជាតិដើម្បីលើកកម្ពស់សន្តិភាពនៅក្នុងតំបន់និងលើកកម្ពស់ទំនាក់ទំនងរវាងភាគីទាំងពីរឲ្យកាន់តែប្រសើរកម្ពុជាកូរ៉េក៏បានឯកភាពបង្កើនកិច្ចសហប្រតិបត្តិការរវាងអាជ្ញាធរពាក់ព័ន្ធដើម្បីសម្រេចបាននូវការឆ្លើយតបដែលមានការសម្របសម្រួលនិងគ្រប់ជ្រុងជ្រោយចំពោះកំណើនឧក្រិដ្ឋកម្មឆ្លងដែនការជួញដូរគ្រឿងញៀនជួញដូរមនុស្សបាត់ល្មើសបច្ចេកវិទ្យានិងបាត់ល្មើសឆបោកស្របតាមអនុស្សរណៈនៃការយោគយល់គ្នានិងឯកសារពាក់ព័ន្ធនានារវាងប្រទេសទាំងពីរដែលអាចអនុវត្តបានផងដែរ